លោក Fletcher អ្នកចាត់ការបណ្ដោះអាសន្នរបស់ក្រុម Manchester United នឹងដឹកនាំការប្រកួតក្នុងពានរង្វាន់ FA Cup លោក Darren Fletcher អ្នកចាត់ការបណ្ដោះអាសន្នរបស់ក្រុម Manchester United សម្ដែងការខកចិត្តយ៉ាងខ្លាំងក្រោយការប្រកួតដំបូងរបស់លោកបញ្ចប់ដោយលទ្ធផលស្មើ2-2ជាមួយក្រុម Burnley លោក Darren Fletcher អ្នកចាត់ការបណ្ដោះអាសន្នរបស់ក្រុម Manchester United បាននិយាយថាវាគឺជាការខកចិត្តយ៉ាងធំធេងបន្ទាប់ពីការបង្ហាញទម្រង់លេងយ៉ាងមានប្រៀបប៉ុន្តែបែរជាបញ្ចប់ទៅដោយលទ្ធផលស្មើ2-2ជាមួយក្រុមបាតតារាង Burnley កាលពីថ្ងៃពុធដែលធ្វើឲ្យលោកបាត់បង់ឱកាសឈ្នះក្នុងការដឹកនាំប្រកួតដំបូងរបស់ខ្លួនអតីតខ្សែបម្រើរបស់ក្រុមបិសាចក្រហមរូបនេះដែលបានចូលមកទទួលតំណែងបន្តបន្ទាប់ពីការបណ្ដេញលោក Ruben Amorim ចេញពីតំណែងយ៉ាងភ្ញាក់ផ្អើលកាលពីថ្ងៃច័ន្ទបានដឹកនាំក្រុមឲ្យបង្កើតឱកាសសុទ្ធរហូតដល់ទៅ30ជើងមានគ្រាប់បាល់មួយទៅបានបដិសេធនិងមានការសង្គ្រោះបាល់ពីលើខ្សែបន្ទាត់ជាច្រើនលើកពីសំណាក់កីឡាករ Burnley ប៉ុន្តែជាលទ្ធផលចុងក្រោយក្រុមទទួលបានត្រឹមតែ1ពិន្ទុប៉ុណ្ណោះលោក Fletcher បានប្រាប់ BBC ថាសម្រាប់ខ្ញុំការដែលយើងបញ្ចប់ក្នុងលទ្ធផលស្មើបែបនេះគឺជាការខកចិត្តយ៉ាងធំធេងប្រសិនបើយើងមើលទៅលើសាច់ការនៃការប្រកួតនិងឱកាសដែលយើងបានបង្កើតយើងមានការសម្រុកច្រើនណាស់យើងបង្កើតឱកាសបានច្រើនលឿនលបដែលអាចនឹងឈ្នះការប្រកួតនេះបានបូរ៉ាសជាតិស្កុតឡែនវ័យ41ឆ្នាំរូបនេះក៏បានបញ្ជាក់ផងដែរថាលោកនឹងបន្តដឹកនាំក្រុមជាថ្មីម្ដងទៀតនៅថ្ងៃអាទិត្យនេះនៅពេលដែលពួកគេត្រូវប្រឈមមុខជាមួយក្រុម Brighton and Hove Albion ក្នុងជុំទី3នៃពានរង្វាន់ FA Cup